ជម្រាបសួរប្រិយមិត្តស្វាគមន៍មកកាន់ Channel Mr. KH មនុស្សកើតមកមានជំនាញខុសគ្នាអ្នកខ្លះមានជំនាញលួចមន់លួចទាអ្នកខ្លះទៀតមានជំនាញកាច់កម៉ូតូប៉ុន្តែជំនាញអស់នឹងសិតតែជំនាញគុកទោះជាយ៉ាងណាវីដេអូមួយនេះអេដមីនបានសម្រិតសម្រាំងដើម្បីស្វែងរកមនុស្សដែលមានជំនាញអស្ចារ្យនៅជុំវិញពិភពលោកសិតតែជំនាញមិនធម្មតាតែម្ដងកុំឲ្យខាតពេលចង់ដឹងថាពួកគេមានជំនាញខ្លាំងប៉ុណ្ណាមិនមែនជាជំនាញអត់ប្រយោជន៍ទៅទស្សនាទាំងអស់គ្នាអេដមីនក៏ធ្លាប់មុជទឹកហើយផ្លុំខ្យល់ចេញពីក្រោមទឹកផងដែរប៉ុន្តែមិនមែនផ្លុំតាមមាត់ទេគឺផ្លុំតាមគូទប៉ុន្តែបរិសម្នាក់នេះផ្លុំតាមមាត់លយអស់ទោះឥឡូវយើងមកមើលអ្នកជំនាញម្នាក់នេះវិញម្ដងចាប់បាល់នៅខាងក្នុងទូកញ្ចក់នោះចាប់បានហើយក៏ចាប់លើកទូវល់ភ្លុចមកទស្សនាកញ្ញារបស់យើងគឺជំនាញអស្ចារ្យក្នុងការកែច្នៃម៉ូតូនិងជិះម៉ូតូរបស់នាងដាក់ភ្លើងពណ៌លយអស់ទោះតែម្ដងបើបានអេដមីនជិះពីក្រៅអបជកេះរត់តែអេមឥឡូវយើងមកមើលលោកពូម្នាក់នោះគាត់កំពុងតែជិះទូកពីលើជ្រោះទម្លាក់ចុះមកក្រោមហើយធ្លាក់មកហើយពិតជាមិនធម្មតានោះទេធ្លាក់ចុះមកដល់ក្រោមគឺគ្មានបញ្ហាឡើយអ៊ំម្ដងទៀតពិតជាគួរឲ្យស្រឡាញ់អ្នកលក់បែបនេះខ្លាំងណាស់គឺមិនឲ្យរងចាំយូរនោះទេច្រកពងទាដាក់ចូលថង់តាមមកផ្លាច់ចូលភ្លុចទាំងអស់សូមសរសើរតែម្ដងនេះបានហៅថាអ្នកជំនាញក្នុងការរាំហើយជិះស្គីថែមទៀតផងមើលចុះប្រឡែងដៃចូលតាមប្រឡោះគ្នានីមួយៗអេមអស់ទោះតែម្ដងមិនដឹងថាគេហាត់ប្រមាណថ្ងៃទេមកជួបជាមួយនឹងកញ្ញារបស់យើងស្រស់ស្អាតរាងក៏ឆ្វែលកំពុងតែបង្វិលកងជាងកេះតុនអស់ទោះតែម្ដងកងមិនមែនតិចឡើយគឺមានចំនួនច្រើនខ្លាំងណាស់ប៉ុន្តែកញ្ញារបស់យើងគឺជាងកេះតុនអាចបង្វិលកងនោះឲ្យជាប់នៅលើជាងកេះបានឥឡូវមកជួបជាមួយលោកពូម្នាក់ទៀតហើយពិតជាមិនធម្មតាពិតមែនយកខ្សែចងភ្ជាប់ជាមួយនឹងអាដែកនឹងពវលទៅពវលមកចាប់ឆាត់បានទៀតអូខេឥឡូវយើងមកមើលកំពូស្ដេចល្បែងមកពីម៉ាក់កៅមុខដូចគោនេះវិញម្ដងកំពុងតែក្លុកក្របលោកលាក់ឲ្យវាគោលើគ្នាដាក់ហើយអូមែនក្របលោកលាក់ទេអានឹងខ្ចៅតើសូមសរសើរបងប្អូនចំនួនក្រោយហើយពិតជាប៉ាកែពិតមែនជីកកឡើង4 5 6នាក់ហើយនៅតែអាចលូតន្ទាក់បានទៀតពិតជាមិនធម្មតានោះទេអូខេឥឡូវយើងមកមើលប្រូម្នាក់នេះកំពុងតែហាត់វាយប្រដាល់ពុតជាលឿនអស់ទាស់កិច្ចលយខ្លាំងពុតមែនវាយទៅវាយមកអានឹងរត់ទៅរត់មកទៀតយេហេយេហេអ្នកណាមិនស្រីវផ្លោកបើសិនជាឃើញកញ្ញារបស់យើងប្រើជំនាញរបស់នាងលេងវាយអានេះបែបនេះពុតជាមិនធម្មតានោះទេអេដមីនពុតជាចង់អង្គុយមើលខ្លាំងណាស់មកទៀតហើយកញ្ញារបស់យើងម្នាក់នេះក៏ជំនាញណាស់ដែរអេដមីនចង់អង្គុយមើលថែមទៀតហើយកំពុងតែលើកជើងរបស់នាងពុតឡើងមកលើហើយយកដៃមកខាងជ្រត់ទៅលើបង្គោលដែលគេដាំនៅតាមសមុទ្រកញ្ញាម្នាក់នេះក៏មិនធម្មតានោះដែរមើលចុះបង្វល់កងឡើងទៅតាមខ្សែនេះហើយហោះឡើងទៅលើថែមទៀតផងហើយអាកងនឹងវានៅចេះតែវល់តាមទៀតអេមអស់ទាស់តែម្ដងហើយតើលោកអ្នកធ្លាប់អវងបែបនេះដែរឬទេប៉ុន្តែប្រហែលជាមិនអាចឡើយដូចជាលោកពូម៉ៅម្នាក់នេះពិតជាខ្លាំងអស់ទាស់អវងងើបឡើងទៅលើប៉ុន្តែងើបដូចគាត់ពិបាកអាយ៉ាមកជួបជាមួយនឹងកញ្ញារៀងសង្ហាម្នាក់នេះទៀតហើយកំពុងតែពុតជើងរបស់នាងមកខាងនេះអូតើបានទេអង្គុយចុះមកអែមទៀតគឺមិនអីនោះទេសូមសរសើរតែម្ដងកញ្ញាម្នាក់នេះពុតជាមិនធម្មតានោះទេសូមសរសើរអស់ពីបេះដូងអស់ពីហារតីដួងចិត្តដួងក្រៃតែម្ដងកំពុងតែប្រើជើងរបស់នាងដូចជាកំពុងហែទឹកហើយច្រត់តែដៃមកខាងនោះទេអេម៉ងមកជួបជាមួយនឹងបរោះសង្ហារលាត់ឡើងទៅលើ3-4ជុំហើយធ្លាក់ចុះមកវិញមកអេមរបស់គាត់តែម្ដងមិនដឹងថាអាស្គីនឹងកែហៅស្គីអីទេអេដមីនផ្លេចបាត់ហើយយូហូយូហូកញ្ញាម្នាក់នេះពិតជាមិនធម្មតាពិតមែនមើលចុះជីស្គីនៅលើទឹកដើរទៅមុខទៅក្រោយមកអេមតែម្ដងឈរនៅចុងស្គីថែមទៀតវ៉ាវឥឡូវយើងមកមើលលោកពូម្នាក់នេះគាត់កំពុងតែទាញមកធ្លាក់មកក្រឹបតែម្ដងហើយចេញជាកញ្ចក់ប៉ុណ្ណាណៃមកអូខេប្រូម្នាក់នេះជំនាញប្រើខ្សែតៃខ្លាំងណាស់ដោយសារតែគាត់ជាអ្នកខ្វៀគូវៃខ្វាច់ចូលក្នុងកៅភ្លុចអូខេឥឡូវយើងមកមើលឡាននេះកំពុងតែបើកឡើងចំណោតទៅហើយទៅដល់ទេអូប៊ីនឹងធ្លាក់ហើយប៉ុន្តែនៅតែអាចឡើងទៅលើទៀតបានសូមសរសើរតែម្ដងបើធម្មតាប្រហែលជាធ្លាក់ចុះមកក្រោមហើយអូខេឥឡូវយើងមកមើលលោកពូជំនាញក្នុងការបាញ់ព្រួញបាញ់ឡើងទៅលើមួយហើយធ្លាក់មកវិញបាញ់ចំព្រួញនឹងធ្លាក់មកដាច់ជាពីរតែម្ដង
មកទស្សនាកូននេះបោះកង់មួយចោលធ្លាក់ទៅវិញដាក់ចូលក្នុងនោះភ្លុចជីកបានទៀតវ៉ាវពិតជាមិនធម្មតាមែនឥឡូវយើងមកមើលលោកពូម្នាក់នេះកំពុងតែលូអីនោះទេទូឲ្យប្រពន្ធណាប្រពន្ធឲ្យហើយជីកកង់ឡើងលឿនគេចឡានវឹតវៀតពេញនឹងទាំងអស់តែម្ដងគ្មានបុកអីទេសុំសរសើរជំនាញអស់ទាស់លក់នំកូឥឡូវមកជួបជាមួយនឹងកញ្ញារបស់យើងកំពុងតែដាក់ជើងខ្វែងគ្នាអូហូពិតជាមិនធម្មតាមែនឥឡូវយើងមកមើលអ្នកក្លាហានមកពីបាក់សើលេងនេះវិញម្ដងពិតជាមិនធម្មតានោះទេដាក់ក្បាលទល់គ្នាមួយនៅលើមួយនៅក្រោមហើយឡើងពីក្រោមឡើងទៅដល់លើកញ្ញារបស់យើងកំពុងតែធ្វើអីចេះអូ1 2អាយ៉ាអូលើកទាំងពីរតែម្ដងពិតជាមិនធម្មតាមែនជំនាញទាំងដៃជំនាញទាំងជើងអូខេឥឡូវយើងមកជួបជាមួយនឹងកញ្ញាដ៏ស្រស់ស្អាតរាងឆ្វែលរបស់យើងម្នាក់នេះវិញម្ដងកំពុងតែជិះស្គីកាច់ទៅកាច់មកតាមកំពង់ដែលបានដាក់នឹងជំនាញអស់ទាស់របស់នាងអាយ៉ារាងក៏ឆ្វែលថែមទៀតជិះស្គីក៏លោយតែម្ដងបើពីណាបានធ្វើសង្សារដឹងតែអែមអស់ទាស់នេះគឺជាការប្រណាំងឡានដ៏អស្ចារ្យបើសិនជាគ្មានជំនាញបើកមិនកើតនោះទេនៅក្នុងស្រុកខ្មែរយើងមិនដឹងថានៅណាមាននោះទេអាគេជិះអាស័យគេនឹងមើលចោះបរោះម្នាក់នេះពិតជាលយពិតមែនជិះហើយពង្វល់ខ្លួន4 5ជុំតែមិនអីអូខេជួបជាមួយលោកពូរបស់យើងអត់ការងារធ្វើយកទូរស័ព្ទរបស់គាត់បោះទៅបោះមកហើយចាប់មកអែមនៅលើស្ពាននេះយ៉ាយ៉ាធ្លាក់ចុះក្រោមលើហើយខ្ទេចបើតានេះឲ្យខ្ញុំជួបជាមួយនឹងកញ្ញារបស់យើងម្នាក់ទៀតហើយកំពុងតែជិះស្គីឡើងលឿនទៅហើយហោះមកវិញរំលងមនុស្ស 3 4នាក់ឥឡូវយើងមកមើលលោកពូម្នាក់នេះគឺពិតជាលោយពិតមែនបាញ់ទៅខាងនោះកាច់មកខាងនេះហើយហោះមកបុកជាមួយនឹងពេតប៉ោងដែលបានដាក់មកលនសូតាភុងនេះពិតជាជំនាញបើកឡានពិតមែនខុសតែបន្តិចតែប៉ុណ្ណោះនឹងធ្លាក់អូហូឥឡូវយើងមកមើលកញ្ញាជាមួយលោកពូរបស់យើងពីរនាក់នេះកំពុងតែធ្វើអីចេះអូកាច់ទៅកាច់មកពិតជាលោយពិតមែនសុំសរសើរហើយឥឡូវមកទស្សនាកញ្ញារបស់យើងម្នាក់នេះពិតជាលោយពិតមែននោះវាយដៃទៅហើយស្រាប់តែឈរថែមទៀតឥឡូវមកមើលឡានឡាំបូគ្នាមួយគ្រឿងនោះកំពុងតែមកហើយឡើងមកដល់លើគោកប៉ុន្តែមិនអីនោះទេនៅតែអាចបើកបានធម្មតានៅពេលដែលគេបើកមកដល់ថាទៅដល់លឿនម្លេះទៅកន្លែងជាងលោកពូម្នាក់នេះក៏ជំនាញមិនធម្មតាផងដែរក្នុងការរត់ហើយរំលងហោះទៅហោះមកចូលតាមប្រឡោះមកជួបជាមួយនឹងអ្នកជំនាញជីកកង់ឡើងមកលើប្រកាន់ដៃនេះមិនធ្លាក់នោះទេវ៉ាវនេះគឺជាក្តារមុតថ្មីដែលអាចទ្រគ្រាប់ពេញពងបានមិនឲ្យវាធ្លាក់មកដល់ក្រោមឡើយពិតជាលយពិតមែនវាចេះថ្លឹងឥឡូវយើងមកមើលប្រដើមអ្នកនោះតតបានមកហើយកំពុងដាក់ទល់ក្បាលគ្នាស្រាប់តែធ្លាក់អាក្រោមអាលើមកឈរមកទស្សនាកូនស្រីរបស់យើងម្នាក់នេះគឺពិតជាជំនាញពិតមែនជីស្គីបវល់ទៅបវល់មកការលោតមងសាយបែបនេះគឺពិតជាគ្រោះថ្នាក់ខ្លាំងណាស់បើសិនជាគ្មានជំនាញនោះទេប្រហែលជាមិនអាចលោតបានឡើយតាមមង្គលលើនេះវាពិតជាខ្ពស់ខ្លាំងណាស់បើសិនជាធ្លាក់វិញដឹងតែដល់ក្រោមឥឡូវមកជួបជាមួយលោកពូម្នាក់ទៀតហើយហក់ឡើងទៅលើឈរលើនឹងជើងមួយចាំមើលក៏ធ្វើអីទៀតចេះអូឈរលើនឹងទេមិនអីជួបជាមួយនឹងកញ្ញារបស់យើងក៏ជំនាញក្នុងការជិះអាស្រ័យគេនឹងលើទឹកផងដែរពិតជាលោយពិតមែនវល់ខ្លួនទៅមករលាតទៀតជួបជាមួយលោកពូម្នាក់នេះទៀតហើយគាត់បានផលិតដែកមកហើយដាក់អញ្ញាញ៉ៃខ្លាំងណាស់ប៉ុន្តែនៅពេលដែលគាត់បង្វល់ទៅមកគឺពិតជាលុយអស់ទាស់តែម្ដងមិនដឹងថាគាត់ធ្វើបែបណានោះទេប៉ុន្តែនៅពេលដែលគាត់ជិះមកបង្ហាញលុយមែនអានេះគឺជាប្រដាប់លេងថ្មីដែលគេបានមកកើតដាក់ទៅអាខ្សាច់ពណ៌នឹងធ្លាក់ចុះមកក្រោមម្ដងបន្តិចម្ដងបន្តិច